Samsung Galaxy Tab S2 របស់យើងនេះគឺមានលក្ខណៈស្ដើងជាង Galaxy Tab S ទៅទៀតបើនិយាយអំពីកម្រាស់នេះវិញគឺតែ 0.56 mm ចំណែកតួជុំវិញទាំងអស់គឺធ្វើអំពីលោហៈក្រៅពីនេះអ្វីដែលសំខាន់បំផុតគឺការថតរូបរបស់តែយើងអាចកាត់កាមេរ៉ារហូតដល់ទៅ 2.1 megapixel ហើយនៅកាមេរ៉ាខាងក្រោយនេះរហូតដល់ 8 megapixel ហើយទីទៀតគឺនៅពេលនេះមានទេក្នុងឡើងជាមួយទៀតដែលជួយឲ្យយើងអាចថតរូបនឹងបានច្បាស់ទោះបីជាកន្លែងនេះមានរឿងសៅក៏ដោយអ្វីដែលពិសេសមួយទៀតសម្រាប់យើងខ្ញុំគឺនេះខ្ញុំត្រូវការសុវត្ថិភាពសម្រាប់សុវត្ថិភាពការវាស្កែនតាមដងពេលដែលយើងស្កែនទៅគឺអត់មានអ្នកណាគេអាចដឹងពីយើងប្រើលេខកូនឬស្មារតីសិនជាចុងក្រោយនេះគឺកាន់តែពិសេសជាងមុនទៀតសម្រាប់យើងខ្ញុំសំខាន់គឺ memory ធំ ពេលណាដែលមានរីធំនឹងខ្ញុំអាចប្រើប្រាស់ការថតរូបភាពបានយ៉ាងច្រើនមិនភ័យខ្លាចថតទៅអូអស់ហើយអស់ memory លេខផងឡើងបានខ្ញុំបន្ថែមទៅលើស្អីដែលកញ្ញាបាននិយាយគឺថាយើងឃើញថានៅក្នុង device យើងដែលយើងហៅថា memory ជាប់ម៉ាស៊ីនគឺ 32GB អញ្ចឹងនៅក្នុង Samsung Galaxy Tab S2 នេះ memory ដែលជាប់ម៉ាស៊ីនគឺ 32GB ប៉ុន្តែវាមាន memory slot មួយទៀតដែលយើងអាចដាក់បានរហូតដល់ទៅ 128GB